មកកន្លែងនេះគេបាច់ជាលក្ខណៈ buffet ថ្ងៃត្រង់មានមុខម្ហូបបាល់ឡើងគ្រប់ចំនួនជាតិសាគេបែងចែកទៅតាមថ្ងៃនីមួយៗហើយចំពោះការដែលខ្ញុំទៅនឹងគឺចំថ្ងៃម្ហូបខ្មែរក្នុងមួយពេលគេនឹងមានមុខម្ហូបឡើង4មុខទៅ10មុខអីយ៉ាងម្នាក់ច្នៃធំតែ3ដុល្លារកន្លះទេដល់គ្នាសម្រាប់ buffet ដែលគេបាក់នឹងគឺគេបាក់នៅជាន់ខាងលើបាក់នៅខាងលើ 7-Eleven នៅម្ដុំសាកដានឹងឯងចង់មកតបិចាត់ឡានធ្វើម៉ូតូហើយគឺយើងដើរតាមច្រកខាងក្រោយនេះមកឡើងតាមស្ដារនេះមកឡើងទៅលើហើយដើរចូលទៅក្នុងហាងពេញកាហ្វេនេះមកដើម្បីធ្វើការកាត់លុយហើយបន្ទាប់មកយករស៊ីបឲ្យបងបងមកកលឹកនឹងហើយយើងចូលញ៉ាំប៊ូហ្វេបានណៃហើយខ្ញុំទៅនឹងម៉ោង11ជាងម៉ោងស្មើនឹងអត់តមានមនុស្សបឹកមកច្រើនទេខ្ញុំឃើញថាការរៀបចំម្ហូបគេចេញមកឡើងមានរបៀបរៀបរយរៀបចំចេញមកធ្វើឲ្យយើងឃើញហើយគឺចង់ញ៉ាំភ្លាមភ្លាមមកពេលដែលខ្ញុំចាំមកដល់អីដែលប្រតិភ្នែកខ្ញុំជាងគេគឺនំបញ្ចុកខ្មែរនេះឯងគេធ្វើស្លោប្រហើរហើយដល់ពេលដាក់ចូលនៅក្នុងឆ្នាំងដីបែបនេះដួសចេញមកទឹកស្លោឡើងនៅក្តៅក្តៅហើយចំពោះល្បាយនំបញ្ចុកវិញគេដាក់លាមកកញ្ឆេងធំចឹងមកហើយពេលទៅក៏កំ plex ឲ្យសោះញ៉ាំទដងចៃសាច់មាន់នេះឆ្ងាញ់សាហាវខ្ញុំរត់ឲ្យ9លើ10ម៉ោងម្ហូបគេនៅហ្នឹងពីមុខទៅមុខសុទ្ធតែតំណងទាំងអស់ប៉ុន្តែខ្ញុំមិនហ៊ានដូចច្រើនហើយខ្ញុំខ្លាចញ៉ាំមិនអស់ពេលនៅហ្នឹងគេចាប់ផ្ដើមតាំងពីម៉ោង10ព្រឹកដល់ម៉ោង2កន្លះហើយគេបើក2ថ្ងៃច័ន្ទរហូតដល់ថ្ងៃសៅរ៍ហើយនៅនេះហ่าចំណុចពិសេសគឺថងថាគេមានរៀបចំមុខម្ហូបឡើងគ្រប់ចម្រុះជាតិសាសគេបែងចែកទៅតាមថ្ងៃនីមួយនីមួយដូចខ្ញុំអញ្ចឹងខ្ញុំទៅថ្ងៃច័ន្ទគេមានលក់ម្ហូបខ្មែរហើយថ្ងៃផ្សេងៗទៀតគេមានរៀបចំជាលក្ខណៈម្ហូបសិង្ហបុរីកូរ៉េវៀតណាមថៃអីចឹងទៅសម្រាប់ម្ហូបនៅនេះគេធ្វើរៀងសាបល្មមអត់សូវដិតទេអញ្ចឹងបើសិនជាបងប្អូនណាក៏ចូលចិត្តញ៉ាំដិតក៏អាចថែមទឹកថៃឬមួយក៏ទឹកស៊ីអ៊ូវអីបានគេមានគ្រឿងសម្រាប់ឲ្យយើងថែមដែរហើយចំពោះទឹកតែហើយនិងទឹកសុទ្ធនេះគឺយើងអាចញ៉ាំបានហ្វ្រីគេមានកាត់លុយឲ្យពីលើថែមទៀតទេពេលញ៉ាំបាយហើយអស់ហើយកុំភ្លេចតែញ៉ាំផ្អែមផងនោះហ្នឹងគេក៏មានរៀបចំជាផ្អែមទុកតែយើងញ៉ាំសម្រាប់យើងមាត់ផងដែរប៊ូហ្វេម្ហូបថ្ងៃត្រង់នេះគឺយើងអាចញ៉ាំបានមកសេរីហើយមិនបាច់ភ័យរឿងទៅយឺតអស់ឲ្យញ៉ាំទេនោះនេះតែអស់ម្ហូបគឺគេលើកដាក់ថ្មីថ្មីថែមទៀតហើយនោះនេះមិនធំតែរបស់ញ៉ាំឆ្ងាញ់ទេបរិយាកាសគេចេញមកទាំងកន្លែងអង្គុយអីមើលមកឡើងមានផាសុកភាពមែនតែន